ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមយុទ្ធទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាប្រធានសមាគមសិល្បករខ្មែរចនច័ន្ទលក្ខិណាសសានអ្នកលោកលេមូលីកាជាក្មេងមែនតែគួរឲ្យគោរពព្រោះមានចិត្តធ្វើបុណ្យ ចាតែមុននេះចូលអត្ថបទព្រមមាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចែកសាប់ស្ក្រេបនិងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចែកសាប់ស្ក្រេបរួចហើយសូមប្រិមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2020កន្លងទៅនេះតាមទំព័រ Facebook របស់មូលិកាដែលគេស្គាល់ជាអ្នកលោកលេលបីឈ្មោះ នឹងស្វាមីបានមានកិត្តិយសទៅសួរសុខទុក្ខលោកជំទាវហ៊ុនសីណានដល់គេហៅថាចាដោយក្នុងនោះផងដែរមូលិកានិងស្វាមីក៏បាននាំយកថវិកាបរិច្ចាគមួយចំនួនដើម្បីចូលរួមក្នុងការងារជួយកុមារកំព្រាផងដែរចាឆ្លើយតបនឹងសន្តានទឹកចិត្តសប្បុរសធម៌របស់មូលិកាអ្នកលោកលេលបីនេះបានធ្វើឲ្យលោកជំទាវហ៊ុនសីណានរំភើបចិត្តយ៉ាងខ្លាំង ជាមួយការថ្លែងអំណរគុណដល់អ្នកលោកលេរូបនេះនិងស្វាមីថែមទៀតផងចាអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះអ្នកនាងចនច័ន្ទលក្ខិណាដែលជាប្រធានសមាគមសិល្បករខ្មែរក៏បានរំភើបចិត្តនឹងទឹកចិត្តសប្បុរសធម៌ដ៏ល្អប្រពៃរបស់មូលិកានិងស្វាមីផងដែរដែលតែងតែជួយដល់សង្គមមិនខាន់ ពិសេសរួមចំណែកជួយដល់កុមារកំព្រាក្នុងប្រទេសកម្ពុជានេះចាអ្នកនាងចនច័ន្ទលក្ខិណាបានសរសើរលើកទឹកចិត្តមូលិកាដែលជាអ្នកលោកលេកបកបថាប្អូនស្រីពិតជាមានចិត្តមនុស្សធម៌តែងធ្វើបុណ្យនិងជួយសង្គមរហូតក្មេងមែនតែគួរឲ្យគោរពណា ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីឆានែលយើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា